មិនគេយកកទឹមទៅអកទឹមកទឹមទៅនេះមើលកទឹមមើលកទឹមខ្ញុំសអណាដាក់ពី3ដុលដាក់ពី3ទឹមហើយដាក់ម្ទេសទឹមហើយដាក់ម្ទេសដាក់ច្រើនខ្លះបន្តិចណាស់ដាក់ខ្លះ3-4បើមិនហើយថែមហើយហើយដាក់កាពិអូដាក់កាពិទៀតស្អុយបានឆ្ងាញ់បើមិនស្អុយអត់ឆ្ងាញ់ទេIt's been 15 minutes. Okay, I gotta flip it. Oh, yeah, borrow it. ដាក់ប្រយមិញមានបាច់អូធំពេកបាច់ដាក់ប្រយមិញដល់អស់ដាក់ប្រយមិញអស់ហើយនេះទៀតក្រួយខែដាក់កកស្កហើយដាក់សដែកដាក់សដែកហើយដាក់កាត់ត្មាត់កាត់ត្មាត់ស្បតិចតិចបកដែកឲ្យបែកបកសក្រៃឲ្យបែកស្រីណាអូសក្រៃនេះគេហៅអីនំកទុំផ្លែហើយចាំដាក់ហងដាក់ហង
ៅបាក់ជីជីកាមថែមល្ហុងទៀតថែមល្ហុងទៀតตอนเท่าเลยโอ้ตอนเท่าเสียบวนแปลงตอนเท่าเสียบแพมเจ๊กอืมแพมน้ำปีเจ๊กโMon, throw to, sạch mon á.